ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះតើតើជាមួយ YouTube ខ្ញុំចង់និយាយតើតើជាមួយនឹងចំនួន Subscriber ដែលបងប្អូនយើងមួយចំនួនក៏សួរថាហេតុអីបាន Channel របស់ខ្ញុំចំនួន Subscribe ច្រើនរាប់ K 10K 20K 30K ប៉ុន្តែនៅពេល upload វីដេអូម្ដងក្នុងមួយវីដេអូក្នុងមួយថ្ងៃអ្នកមើលច្រើនអស់ហើយ200 300នាក់អញ្ចឹងសួរថា 10K 20K 30K បានន័យថា10000 20000ឬក៏30000នាក់ហ្នឹងទៅណាបានអត់សូវមើលវីដេអូអញ្ចឹងហើយមួយទៀតក៏សួរថា Channel ខ្ញុំ Subscribe សូវមានទេប៉ុន្តែហេតុអីបានចំនួនអ្នកទស្សនាមានច្រើនបើយើងធ្វើ YouTube យើងចង់បានអញ្ចឹង Subscribe មិនបាច់កើនប្រមាណទេប៉ុន្តែសំខាន់ឲ្យតែចំនួន view ច្រើនគឺនៅពេលដែលគាត់មើលវីដេអូយើងច្រើនអញ្ចឹងបានតែចំនួនពាណិជ្ជកម្មដែលគាត់ click គឺបានច្រើនដែរអញ្ចឹងយើងបានលុយច្រើនតាមនឹងដែរឥឡូវនៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកនរគ្នាឲ្យយល់ច្បាស់ថាតើមូលហេតុអ្វីដែលធ្វើឲ្យ Channel របស់យើងនឹងមាន Subscribe ច្រើនប៉ុន្តែចំនួនអ្នកទស្សនាហ្នឹងគឺវាតិចទៅវិញតែពិតយកទៅតាមបទពិសោធន៍គឺថាមូលហេតុដែលធ្វើឲ្យ Channel របស់យើងនឹងកើនតែ Subscribe ប៉ុន្តែចំនួនអ្នក view ហ្នឹងគឺអត់កើនទី1គឺដោយសារតែយើងធ្វើវីដេអូហ្នឹងច្បោកច្បល់អ្នកនរគ្នាយល់ថាការធ្វើវីដេអូច្បោកច្បល់ហ្នឹងមានន័យមិនឥឡូវយើងឧទាហរណ៍ឲ្យស្រួលខ្លីឧទាហរណ៍ថាមនុស្ស10នាក់ហើយយើងជាចុងភៅបើសិនជាយើងធ្វើម្ហូបតម្រូវអ្នកទាំង10នាក់ពិបាកបន្តិចពីព្រោះថាអ្នកខ្លះចូលចិត្តសាបចូលចិត្តប្រៃចូលចិត្តហឹរអញ្ចឹងបើយើងតម្រូវម្នាក់នៅតប9នាក់តម្រូវ9នាក់នៅខ្វះម្នាក់ប៉ុន្តែយើងមិនអាចតម្រូវឲ្យគ្រប់គ្នាបានទេអញ្ចឹង YouTube ក៏ដូចគ្នាបើសិនជាយើងបង្កើត Channel មួយហើយយើង upload វីដេអូចម្រុះឧទាហរណ៍ថាធ្វើចម្រៀងតិចទៅធ្វើកំ pl ែងតិចទៅធ្វើពីការដើរកំសាន្តតិចទៅធ្វើពីការលេងហ្គេមហ្នឹងតិចទៅដល់ពេលអញ្ចឹងអ្នកចុច Subscribe Channel យើងវាមកពីគ្រប់មជ្ឈដ្ឋានអ្នកគាំទ្រហ្គេមក៏ចុច Subscribe គាំទ្រហ្គេមហ្នឹងទៅដល់ពេលអ្នកគាំទ្រចម្រៀងក៏ចុច Subscribe គាំទ្រចម្រៀងហ្នឹងទៅអញ្ចឹងនៅពេលដែលយើង upload វីដេអូតាក់ទងជាមួយនឹងហ្គេមអ្នកដែលចូលចិត្តចម្រៀងគាត់អត់មើលទេហ្គេមហ្នឹងប៉ុន្តែអ្នកដែលចូលចិត្តហ្គេមគឺគាត់មើលប៉ុន្តែសួរថាក្នុងចំណោម 10K Subscriber ក្នុងចំណោម 10K ហ្នឹងអ្នកដែលគាំទ្រនៅវីដេអូភាគហ្គេមរបស់យើងហ្នឹងមានប្រមាណអ្នកគាំទ្រចម្រៀងមានប្រមាណអ្នកគាំទ្រកំ pl ែងមានប្រមាណអ្នកគឺថាវាចម្រុះអញ្ចឹងដល់អញ្ចឹងតើតើយើង upload ឲ្យចំជាមួយនឹងអ្វីដែលគាត់ពេញចិត្តទើបគាត់ចុច Subscribe Channel របស់យើងហ្នឹងបានគាត់មើលឥឡូវឧទាហរណ៍ថា Channel របស់ខ្ញុំធ្វើតាក់ទងជាមួយនឹងការបង្រៀនតាក់ទងជាមួយនឹងទូរស័ព្ទតិចទៅពីការប្រឡងក្របខ័ណ្ឌតិចទៅពីការបង្កើតគណនីវិញហ្នឹងតិចទៅពីជំងឺតិចទៅអញ្ចឹងសួរថាអ្នកមើលវាចម្រុះគ្នាដល់ពេលអញ្ចឹងបាន Subscribe ខ្ញុំឡើងជិត 8K ដល់ពេល upload មានអ្នកមើលតែ50 60ឬក៏100 200 view ឯងដោយសារអញ្ចឹងប៉ុន្តែនៅពេលដែលខែ6ខែ7គីនឹងប្រឡងក្របខ័ណ្ឌពេទ្យនៅពេលដែលខ្ញុំផុសភ្លាមគឺមានអ្នកមើលរហូតដល់3 4 500 1000អីចឹងទៅអាហ្នឹងគឺដល់ពេលដែលគាត់ត្រូវមើលវីដេអូតាក់ទងជាមួយនឹងការប្រឡងក្របខ័ណ្ឌពេទ្យរបស់ខ្ញុំអញ្ចឹងมันមានអ្នកមើលច្រើនហើយក្រោយពេលចាប់ពីខែ10ឡើងមកខែ11 12គឺស្ងាត់មែនតើដល់ពេលអញ្ចឹងវាចាប់ផ្ដើមវីដេអូចម្រុះវិញតាក់ទងជាមួយនឹងជំងឺនោះតិចទៅតាក់ទងជាមួយនឹងការបង្កើតគណនីវិញនោះតិចទៅអញ្ចឹងបានវាចម្រុះអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ឲ្យចំនួន Subscribe កើនចំនួន view កើនលុះត្រាតែអ្នកទាំងអស់គ្នាធ្វើវីដេអូតែមួយប្រភេទឧទាហរណ៍ថាបើយើងធ្វើតាក់ទងកំ pl ែងកំ pl ែងសុតហ្នឹងទៅតាក់ទងជាមួយហ្គេមសុតតាក់ទងជាមួយនឹងការបង្រៀនសុតអញ្ចឹងនៅពេលដែលគាត់ចុច Subscribe នៅ Channel របស់យើងហ្នឹងបានន័យថាគាត់គាំទ្រប្រភេទវីដេអូហ្គេមឬក៏វីដេអូកំ pl ែងឬក៏វីដេអូបង្រៀនហ្នឹងអញ្ចឹងនៅពេលដែលយើង upload តាក់ទងជាមួយនឹងប្រភេទអស់ហ្នឹងគាត់នឹងមើលហើយអញ្ចឹងមួយទៀតសួរថា Subscribe អត់សូវកើនទេប៉ុន្តែចំនួន view កើនយើងដឹងហើយថាបងប្អូនជាពលរដ្ឋខ្មែរយើងភាគតិចណាស់ដែលគាត់យល់ដឹងពី YouTube ហ្នឹងយោងទៅតាមការឃើញជាក់ស្ដែងនៅតាមផ្លូវសាធារណៈឬក៏តាមរថយន្តមួយចំនួននៅពេលខ្ញុំធ្វើដំណើរខ្ញុំឃើញបងប្អូនយើងចាស់មួយចំនួនគាត់មើល YouTube ហ្នឹងទៅគាត់អត់យល់ដឹងតាក់ទងជាមួយនឹងការចុច Subscribe ទេគាត់ដឹងតែមើលវីដេអូឯងវីដេអូល្អគឺគាត់មើលចប់គាត់ទៅមើលផ្សេងទៀតគាត់អត់ដឹងថាចុច Subscribe ហ្នឹងបានប្រយោជន៍អីសម្រាប់គាត់ហើយបានប្រយោជន៍អីសម្រាប់យើងគាត់អត់ដឹងទេអញ្ចឹងគាត់ដឹងតែមើលវីដេអូអញ្ចឹងគាត់អត់ចេះចុច Subscribe ទេទោះបីជាវាលោតបតុងពណ៌ក្រហមនៅក្បែរដៃក៏គាត់ដឹងដែរហើយចំណុចមួយទៀតនោះគឺថាគាត់ចង់ចុចដែរប៉ុន្តែយើងដឹងថានៅពេលដែលយើងចុចបើសិនជាវាអត់មាន Gmail វាត្រូវទាមទារឲ្យយើងបំពេញ Gmail នៅក្នុង Google account អញ្ចឹងនៅពេលដែលយើងចុចដំបូងគឺវាចេញអញ្ចឹង
វាចេញឲ្យយើង sign in កាលណា sign in account Gmail មួយដើម្បី subscribe នៅ channel ណាមួយពេលនោះគាត់ដឹងថាត្រូវ sign in មិនអីមិនដល់អញ្ចឹងគាត់ចុច send sale ចោលវិញអាហ្នឹងគឺជាមូលហេតុទី2អញ្ចឹងអ្នកមើលច្រើនប៉ុន្តែគាត់ចង់គ្រប់គ្រង channel យើងដែរប៉ុន្តែគាត់គ្រប់គ្រងអត់កើតដោយសារតែគាត់អត់យល់ត្រង់ចំណុចហ្នឹងតោះណាអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាទស្សនាវីដេអូនេះហើយនឹងលែងឆ្ងល់ថាហេតុអីបានចំនួន subscribe ច្រើនអ្នក view តិចហើយចំនួនអ្នក view ច្រើនទៅជា subscribe តិចវិញវាអាចយឹតជោងគ្នាអញ្ចឹងហើយបើសិនជាយើងចង់ឲ្យ channel របស់យើងមាន subscribe ច្រើនហើយនឹងចំនួន view ច្រើនតើតើយើងធ្វើវីដេអូហ្នឹងតែមួយប្រភេទហើយឲ្យមានសារៈសំខាន់ដូចជាតាក់ទងជាមួយ complaint សុទ្ធទៅតាក់ទងជាមួយចម្រៀងសុទ្ធអញ្ចឹងទៅនៅពេលដែលគាត់គ្រប់គ្រងអាមកប្រភេទហ្នឹងទោះបីយើង upload ក្រោយតាក់ទងជាមួយនឹងចម្រៀងផ្សេងគឺគាត់ចង់មើលអាហ្នឹងគឺជាគោលបំណងដែលគាត់ពេញចិត្តហើយចុច subscribe channel របស់យើងសម្រាប់ខ្ញុំផ្ទាល់ក៏ចឹងដែរបើសិន channel មួយបង្ហាញពីការបរៀនថ្ងៃហ្នឹងខ្ញុំចុច subscribe កាលណានៅពេលគាត់ upload ក្រោយទៀតតាក់ទងជាមួយនឹងការលេង game តាក់ទងជាមួយនឹងអីផ្សេងក្រៅពីអាវីដេអូដែលគាត់ធ្វើឲ្យយើងចូលចិត្តហ្នឹងខ្ញុំអាច unsubscribe គាត់វិញបានគឺថាអត់ចូលចិត្តវាញ៉ៃ upload ម្ដងចេះម្ដងចុះអញ្ចឹងវាពិបាកអញ្ចឹងធ្វើឲ្យអ្នកទស្សនាវីដេអូគាត់ហ្នឹងធុញទ្រាន់អញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងយល់ថាវីដេអូដែលយើងបង្កើតគួរតែបង្កើតប្រភេទម៉េចដើម្បីតាក់ទាញអ្នកមើលតាក់ទាញ subscribe បើយើងនិយាយឲ្យខ្លីយើងមើល channel គេធំណាគេមានរហូតដល់1លាន subscriber ប៉ុន្តែសួរថានៅពេលដែលគេផុសវីដេអូក្នុងរយៈពេល1ថ្ងៃហេតុអីអ្នកទស្សនាមិនរហូតដល់1លានច្រើនអស់ធំ30-40ម៉ឺន50ម៉ឺន60ម៉ឺនអាហ្នឹងវាអញ្ចឹងសួរថាចុះ1លានហ្នឹងទៅណាបានចុច subscribe ភ្លាមអ្នកទស្សនាហ្នឹងមិនបានរហូតដល់1លានដូចចំនួន subscribe វាអាចមកពីទី1 account ដែលគាត់មើលដំបូងគាត់ចុច subscribe ហ្នឹងវាខូចហើយមួយទៀតគាត់ចុច subscribe ប៉ុន្តែគាត់អត់ដាក់អាចុចរូបកណ្ដឹងដែលហៅថា notification ហ្នឹងដល់ពេលអញ្ចឹងយើង upload វីដេអូទៅគឺវាអត់ផ្ញើសារជូនដំណឹងឲ្យគាត់ទេប៉ុន្តែនៅក្នុង YouTube វាច្រើនពេលដែលយើងមើលក្នុងវីដេអូខ្លះយើងមិនចុច subscribe channel គេផងគ្រាន់តែយើងធ្លាប់មើលវីដេអូគេអូសចុះអូឡើងស្រាប់តែឃើញវីដេអូហ្នឹងឡើងមកដែរប៉ុន្តែ channel ហ្នឹងយើងអត់ដែរចុច subscribe សោះប៉ុន្តែហេតុអីបានយើងឃើញវីដេអូដែរវាមានលក្ខណៈពិសេសអញ្ចឹងនៅពេលដែលវីដេអូរបស់យើងមានអ្នកមើលច្រើនចំនួននាទីរបស់យើងច្រើន YouTube វាចាប់ផ្ដើមរុញវីដេអូយើងឡើងដោយស្វ័យប្រវត្តិតែម្ដងមិនន័យថាវារែងវីដេអូយើងណាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្ណឹងសង្ឃឹមថាអ្នកនរគ្នានឹងយល់តាក់ទងជាមួយនឹងការបង្កើតវីដេអូហើយតាក់ទងនឹងចំនួន subscribe កើនហើយនឹងចុះហ្នឹងវាមានសារៈសំខាន់មិនបើសម្រាប់ខ្ញុំចង់ឲ្យចំនួន view ច្រើនជាង subscribe ទៅតែវាកើនទៅយើងបានពានរង្វាន់ពី YouTube តង់ silver អីហ្នឹងវាល្អហើយប៉ុន្តែអ្វីសំខាន់គឺលុយអញ្ចឹងបើចំនួន view ច្រើននៅពេលគាត់មើលវីដេអូយើងពេលមានពាណិជ្ជកម្ម load គាត់ចុច click ពេលខ្លះគាត់រវល់ទៅឲ្យវាដើររហូតទៅអត់បាន click ទៅអាហ្នឹងយើងបានលុយច្រើនអាហ្នឹងអ្វីដែលខ្ញុំចង់បានគឺអញ្ចឹងប៉ុន្តែបើសម្រាប់អ្នកទាំងអស់គ្នាខ្ញុំមិនដឹងថាម៉េចទេណាអញ្ចឹងក្នុងវីដេអូនេះគឺមានប៉ុណ្ណឹងណាចាំជួបគ្នានៅក្នុងវីដេអូភាគក្រោយទៀតចឹងខ្ញុំសូមអរគុណសូមជម្រាបលា